បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនអរគ្នាអាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាបានដើម្បី click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube បាទនៅពេលបច្ចុប្បន្ន Channel សមាគម YouTube កម្ពុជាបានបំបែក playlist សម្រាប់បងប្អូនអរគ្នាដើម្បីងាយស្រួលក្នុងការសិក្សាដូចជាទី1ពាក់ព័ន្ធនឹង Computer បងប្អូនអរគ្នាអាចចូលទៅកាន់ playlist ផ្នែក Computer ឯផ្នែកplaylist ផ្នែកអបទូរស័ព្ទបងប្អូនអាចចូលទៅកាន់ផ្នែកទូរស័ព្ទមួយវិញទៀតចំពោះ playlist promote channel បងប្អូនអាចទទួលបាន subscribe ពីម្ចាស់ channel ទាំងអស់តែម្ដងគឺងាយស្រួលគ្រាន់តែចូលមួយ folder នេះបងប្អូននឹងទទួលបាន subscribe ច្រើនតាមដែលបងប្អូនអាចស្គាល់គ្នាក្នុងប្រព័ន្ធ YouTube បាទអរគុណសម្រាប់ថ្ងៃនេះខ្ញុំមាន channel សម្រាប់ណែនាំបងប្អូនទៀតគឺទី1channel ថ្មីសម្រាប់បងប្អូននេះគឺ V Green Garden បាទ V Green Garden គឺជា channel មួយដែលធ្វើអំពីការដាំដុះផ្នែកដំណាំដែលយើងអាចដាំដុះផ្នែកដំណាំនេះនៅតាមផ្ទះដោយខ្លួនឯងអញ្ចឹងបងប្រុសគឺព្យាយាមបង្ហាញពាក់ព័ន្ធនឹងការផ្សែផ្សំការផ្សំដីជាមួយនឹងជីការដាំដុះហើយធ្វើម៉េចទើបលូតលាស់បានល្អអញ្ចឹងនេះគឺជាអត្ថប្រយោជន៍មួយសម្រាប់បងប្អូនអរគ្នាហើយ channel នេះថ្ងៃអនាគតសង្ឃឹមថានឹងកើនអ្នកមើលកាន់តែច្រើនព្រោះផ្នែកកសិកម្មគឺបងប្អូនយើងគាត់ចូលចិត្តអូខេអញ្ចឹងព្យាយាមធ្វើមួយ content នេះឲ្យជាប់បងប្អូនពាក់ព័ន្ធនឹង content មួយគឺល្អសម្រាប់បងប្អូនអរគ្នាបើសិនជាយើងធ្វើវីដេអូចម្រុះ approve ដូចគ្នាបាទ approve ដូចគ្នាសំខាន់គឺ original video ដូចខ្ញុំបញ្ជាក់អញ្ចឹងគឺវីដេអូ original video ទូបីធ្វើតែមួយ content ឬក៏ចម្រុះគឺ approve ដូចធម្មតាសំខាន់គឺការបែងចែក playlist បងប្អូនគ្នាឲ្យស្អាតទៅតាម category មួយមួយដើម្បីងាយស្រួលដល់ YouTube ត្រួតពិនិត្យផងដល់អ្នកមើលផងបងប្អូនណាអ្នកទស្សនានៅ channel បងប្អូនគ្នាគឺដើម្បីឲ្យគាត់ងាយស្រួលក្នុងការធ្វើថាតើគាត់មើលមួយណាបានចំណេះដឹងផ្នែកអីចឹងបើសិនជាយើងអត់បានរៀបចំចឹងគាត់ត្រូវ scroll រក video បងប្អូនច្រើនអូខេនេះការអត្ថប្រយោជន៍របស់សំដៅគុណវិបត្តិរបស់នឹងនិយាយទៅគឺជារួមទៅគឺ channel ចម្រោះត្រូវតែបង្កើត playlist តែម្ដងទោះបីជា channel បងប្អូនធ្វើមួយ content ក៏ដោយដោយបងប្រុសគាត់ធ្វើមួយ content មែនប៉ុន្តែគាត់បែងចែកទី1 how to make ណាអូខេហើយមួយទៀតគឺពាក់ព័ន្ធនឹងនេះគេហៅថា harvest នេះគឺការប្រមូលផលអញ្ចឹងគាត់បែងចែក playlist បានល្អសម្រាប់ channel គាត់គ្រាន់តែគាត់នៅ home នេះគាត់អត់ទាន់ចេះ decoration មានថាអត់ចេះ decor បាទជាមួយនឹង trailer ហើយនឹងជាមួយនឹង popular តា channel គាត់មួយណាគេចូលចិត្តច្រើនជាងគេបាទអរគុណសង្ឃឹមថាបងប្រុសនឹងកែប្រែបន្តិចដើម្បី decor នៅ home page របស់ YouTube បាទតែពិតវាមិនខុសគោលការណ៍ YouTube អីទេសំខាន់គឺការរៀបចំ channel យើងឲ្យស្អាតនៅពេលស្អាតទៅគឺចូលចិត្តមើលโอเคហើយ channel បងរៀបចំបានល្អជាមួយ about គឺអូខេជាភាសាអង់គ្លេសសតគឺល្អមែនទែនហើយ channel នេះគឺបែបបរទេសទៀតអញ្ចឹងបរទេសចូលចិត្តបែបកសិកម្មអញ្ចឹងបងប្អូន complete ចូលទៅកាន់ channel V Green Garden ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផង comment ឲ្យជាប់បងប្អូនណាមើលពី3នាទីទៅ5នាទីដោយសារឥឡូវ YouTube ធ្វើការ update អញ្ចឹង subscribe ខ្លះសាប់អត់ជាប់ទេអញ្ចឹងយើងព្យាយាមមើលពី3នាទីទៅ5នាទីចាំ like comment ហើយ click subscribe អូខេបាទជួយគ្នាដើម្បីភាពជោគជ័យទាំងអស់គ្នាបាទ channel ទី2គឺឈ្មោះថាខ្មែរ amazing បាទខ្មែរ amazing គឺជា channel មួយដែលធ្វើអំពីវីដេអូផ្នែកមង្គលការអញ្ចឹងបងប្រុសគឺបង្ហាញពាក់ព័ន្ធនឹងផ្នែកមង្គលការដូចជាការរាំកំសាន្តដូចជាប្របីនីការកាត់សក់ជាមួយនឹងពិធីសំពះផ្ទឹមអីមានទាំងអស់អញ្ចឹងបងប្អូនទាំងអស់គ្នាអាចស្គាល់គាត់បានហើយទទួលដឹងឮក៏ដូចជានេះមើលវីដេអូរំកំសាន្តសប្បាយចិត្តណាពេលយើងអប់សក់នេះយើងមិនអាចមើលវីដេអូកំសាន្តបានបាទចំពោះ playlist គឺគាត់បែងចែកអូខេបានល្អសម្រាប់ការកាត់សក់អញ្ចឹងគឺល្អហើយពេលរំគឺរំសក់តែម្ដងអូខេ trip មាន trip មានវីដេអូពាក់ព័ន្ធនឹង traditional song បាទបែងចែកបានល្អសំខាន់គឺបងព្យាយាម share ឲ្យបានច្រើនទៅកាន់បរទេសចូលចិត្តមង្គលការខ្មែរបងណាអូខេអញ្ចឹងបងប្អូន complete ចូលទៅកាន់ channel ខ្មែរ amazing ដើម្បីទទួលបានsubscribe ពីម្ចាស់ channel ផ្ទាល់បាទ channel បន្ទាប់គឺឈ្មោះថាសុខាមីឌាបាទសុខាមីឌាគឺជា channel មួយដែលធ្វើពី original song បាទសុខាមីឌាគឺជាអ្នកដែលនិពន្ធភ្លេងផងហើយជាអ្នកចម្រៀងផងបាទមិនមែនជាអ្នកចម្រៀងអាជីពទេប៉ុន្តែជាការចូលចិត្តរបស់គាត់ធ្វើភ្លេង original ផងហើយគាត់មានក្រុមគាត់ដើម្បីបង្កើតភ្លេង original អញ្ចឹង channel នេះគឺនៅប្រទេសកូរ៉េបាទ
អបយូឡើងបងប្អូនណាឡើងជាប្រចាំបាទអញ្ចឹងបងប្អូនផ្លេចចូលទៅកាន់ Channel សុខាមីឌាដើម្បី Subscribe Channel គាត់ហើយ Comment ឲ្យជាប់បងប្អូនណា Comment ឲ្យជាប់ព្រោះ Channel នេះនៅប្រទេសកូរ៉េខាងត្បូងអញ្ចឹង Channel បងប្អូននឹង Pop up នៅកូរ៉េខាងត្បូងដោយសារ Comment បងប្អូនបងប្អូនខ្លះក៏សួរថាលោកគ្រូធ្វើម៉េចទើបមានបរទេសចូលមើលសំខាន់តើយើងទៅកាន់បរទេសអត់ឥឡូវនេះគឺជា Channel នៅខាងក្រៅប្រទេសហើយកូរ៉េខាងត្បូងបាទនៅក្រៅប្រទេសហ្នឹងណាបងប្អូនក្រៅកូរ៉េខាងត្បូងក៏ Rate ខ្ពស់ជាងប្រទេសខ្មែរយើងដែរហើយ Red មនុស្សកម្មខ្ពស់ជាងថៃជាវៀតណាមអូខេខ្ពស់ជាងអញ្ចឹងគឺជាឱកាសមួយសម្រាប់បងប្អូនគ្នាដែលទៅស្គាល់ Channel បងប្អូនខ្មែរយើងនៅក្រៅប្រទេសផងហើយ Pop up នៅប្រទេសកូរ៉េផងដែរ Complete Control Channel សុខាមីឌាដើម្បីលើកទឹកចិត្តគាត់ក្នុងការបង្កើតនៅផ្សាយភ្លេងថ្មីជាមួយទំនុកភ្លេងថ្មីបទការនិពន្ធច្រៀងថ្មីបាទលើកទឹកចិត្តគាត់ដើម្បីបង្កើននៅហៅថាសិល្បៈយើងឲ្យកាន់តែខ្ពង់ខ្ពស់ថែមទៀតបាទអរគុណច្រើនអើយ channel បន្ទាប់គឺឈ្មោះថាហឹមគុណធីរិតបាទហឹមគុណធីរិតគឺជា channel មួយបែប design បាទនិយាយទៅគឺយើងអូមិនធម្មតាទេនេះផ្នែក architect ណាស្ថាបត្យករបាទ 3D និយាយទៅគឺ cover គាត់ពាក់ព័ន្ធនឹង 3D mark ណា 3D mark ហើយនឹងផ្នែក Photoshop អីហ្នឹងគឺមានទាំងអស់ហើយបាទឲ្យតែផ្នែក 3D ផ្នែក design គឺចេះទាំងអស់តែម្ដងអញ្ចឹងគឺនេះមាន Photoshop ផងមាន 3D mark ផងអញ្ចឹងបងប្អូនដែរក៏ចូលចិត្តលក្ខណៈ 3D បាទនេះគឺជា channel ល្អសម្រាប់បងប្អូនគ្នាក្នុងការ design បាទបង្កើនចំណេះដឹងជាមួយនឹង Maya ជាមួយនឹង 3D បាទល្អមែនតើនេះបងប្អូនឃើញបាទ 3D ណាចឹងនេះជា channel មួយល្អសម្រាប់បងប្អូនគ្នាដែលសិក្សាផ្នែក design អញ្ចឹងគឺការបង្កើននៅចំណេះដឹងផ្នែក design មួយផងដែរបាទ channel ល្អខ្ញុំសូមសរសើរបងប្រុសដែលព្យាយាមចែករំលែកដល់កូនខ្មែរយើងបាទchannel នេះបើសិនជាបងប្អូនចំណាយលុយលៀនថ្លៃថ្លៃពួកផ្នែក 3D ហ្នឹងអញ្ចឹងនេះគឺជាឱកាសមួយសម្រាប់បងប្អូនគ្នាសិក្សាអញ្ចឹងសង្ឃឹមថាបាទ playlist ល្អបាទអូខេ playlist បែងចែកបានល្អជាមួយ Photoshop ជាមួយ 3D បាទជាមួយនឹងអានេះ setup learning នេះខ្ញុំអត់ចេះដែរប៉ុន្តែជាមួយនឹង Maya 3D ខ្ញុំដឹងប៉ុន្តែ Photoshop គឺជាជំនាញរបស់ខ្ញុំដែរអូខេអញ្ចឹង complete បងប្អូនគ្នាចូលទៅកាន់ channel ហឹមគុណធីរិតបាទដើម្បីទទួលបាន Subscribe ពីម្ចាស់ Channel ផងហើយទទួលបានចំណេះដឹងផ្នែក Design ផ្នែក Decor ផងដែរមកស្ថាបត្យកម្មណាល្អមែនទែនបាទ Channel បន្ទាប់គឺឈ្មោះថាសវណ្ណរិទ្ធបាទសវណ្ណរិទ្ធដែលជាសិស្សាខ្មែរក៏បានសិស្សាអង់គ្លេសក៏បានបាទអូខេអញ្ចឹងគឺជា Channel មួយដែលធ្វើពី Vlog បាទបងប្រុសគឺជាជាងមាសទេប៉ុន្តែគាត់ក៏មកពេលកំសាន្តអីហ្នឹងគាត់អាចនេះដំណើរកំសាន្តទៅព្រៃកែផ្នែក Vlog អាហ្នឹងគេហៅថាផ្នែក Vlog បងប្អូនណាអូខេ primitive មែនប៉ុន្តែវាបែបចូល blog ផងដែរហើយគាត់គឺជាជាងតោងមួយអ្នកដែលល្អបាទនៅពេលឆាប់គាត់នឹងបង្កើត channel មួយទៀតគឺនិយាយអំពីការធ្វើមាសសតតែម្ដងអញ្ចឹងសង្ឃឹមថាបងប្អូនអស់គ្នាគ្រប់គ្រង channel សវណ្ណរិទ្ធដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផងហើយទទួលបាននៅបទពិសោធន៍ថ្មីថ្មីជាមួយនឹងអត្ថប្រយោជន៍បងប្អូនស្គាល់ជាងមាសបងប្អូនណាចង់ធ្វើមាសឯតតោងគាត់បានហើយជាមួយនឹង vlog ទេសភាពបាទវាស្រែគឺល្អសម្រាប់ហៅ fresh feeling បាទអរគុណច្រើនបាទ channel បន្ទាប់គឺឈ្មោះថាខ្មែរ idea បាទខ្មែរ idea គឺជា channel មួយផ្នែកបច្ចេកទេសបងប្អូនគឺផ្នែកបច្ចេកទេសនេះគឺផ្នែកតភ្លើងនេះបង្គំបាទបង្គំថ្មហើយនឹងការជួសជុលមិនធម្មតាទេបងប្អូនណាដោះ laptop ទៀតបាទល្អសំខាន់បងប្អូនដែរមើលហើយសំខាន់តើបើសិនជាកុំព្យូទ័រនឹងមានបញ្ហាចាំដោះណាបងប្អូនអស់គ្នាហើយមានកុំព្យូទ័របើសិនជាយើងមិនសូវមានជំនាញទេយើងព្យាយាមសិក្សាពីគាត់បាទល្អហើយអូអានេះគេអូអានេះមានលក្ខណៈផ្នែកអញ្ចឹងបកងអញ្ចឹងក្តាមបងប្អូនណាដែលចង់សិក្សាពាក់ព័ន្ធនឹងផ្នែកអញ្ចឹងនេះឥឡូវគាត់បង្ហាញពាក់ព័ន្ធនឹងការដាក់អុកស៊ីហ្សែនការដាក់ទឹកល្អមែនទែនចំណេះដឹងមួយនេះអូខេទៅសិក្សាមួយគេថ្លៃមកវេអាឡៃហ្នឹងណាโอเคអរគុណច្រើនសម្រាប់ channel មួយនេះគឺល្អសម្រាប់បងប្អូនគ្នាហើយគឺជា channel បែបបរទេសបងប្អូនណានេះមកវគ្គខាងលើនេះគឺបែបបរទេសហើយគេហៅថា DFI ដឹងទេបងប្អូន DFI បាទផ្នែកបច្ចេកទេសហ្នឹងគឺបរទេសចូលចិត្តហើយ channel គាត់គឺបរទេសចូលមើលច្រើនបងប្អូនណាបើទោះបីជា view តិចប៉ុន្តែភាគច្រើនជាបរទេសអញ្ចឹងបងប្អូនភ្លេច comment ជាភាសាបរទេសដើម្បីទូបាននៅ subscribe ពីបរទេសមកវិញផងដែរហើយគាត់នឹងសង subscribe ឲ្យបងប្អូនអស់គ្នាវិញហើយមួយទៀតពាក់ព័ន្ធនឹងបងប្អូនគ្នាចូលទៅកាន់ channel គាត់បងប្អូនឃើញទេកន្លែង home នេះបងប្អូនឃើញ subscribe តទៀតទេបាទកន្លែងនេះ feature channel
អញ្ចឹងកន្លែងនេះបងប្អូនគ្នាអាចចូលទៅកាន់ Channel គាត់បន្តបន្តទៀតបានបងប្អូននឹងទទួលបានបន្ថែមតាមទៀតពាក់ព័ន្ធនឹង Subscribe បាទអរគុណនេះគឺជាអត្ថប្រយោជន៍សម្រាប់បងប្អូនដែលចូលទៅកាន់ Channel ខ្មែរ Idea បងប្អូនអាចចូល Sub Channel ផ្សេងផ្សេងទៀតគាត់នឹងសងបងប្អូនត្រឡប់មកវិញផងដែរបាទចូលតែមួយប៉ុន្តែបងប្អូនទទួលបាន6តែមកវិញបាទ5+1=6បាទអរគុណច្រើន Channel បន្ទាប់គឺ i Smart App i Smart App គឺជា Channel មួយដែលបង្រៀនពាក់ព័ន្ធនឹងការរៀនរកលុយជាមួយនឹង App បាទ App ណាបងប្អូនគ្នាឥឡូវនេះគឺពាក់ព័ន្ធនឹង Clip Clap គឺល្បីមែនទែនដែលបងប្អូនអរគ្នាកំពុងតែសិក្សារកលុយហើយជាមួយនឹង Play លុយក៏ Pay លុយក៏ចាប់ផ្ដើមកើននៅអ្នករកចំណូលបានតាម Online ផងដែរហើយជាមួយ Clip Clap នេះខ្ញុំលេងតែ Clip Clap ទេឥឡូវបានប្រមាណដុល្លារហើយប៉ុន្តែយើងលេងតែយប់យប់ទេឡើងបើកបន្តិចទេឥឡូវបានលុយតាលុយអញ្ចឹង $3ហើយអូខេអានេះគឺ15ដុល្លារទើបអាចដកលុយបានណាដកតាម PayPal ឥឡូវនេះខ្ញុំបង្កើត Wing Account ទៀតអញ្ចឹងពេលខ្លះយើងបង្កើត Wing Account នេះខ្លួនឯងពេលខ្លះយើងដាក់លុយដើម្បីបញ្ចូលទូរស័ព្ទណាយើងជួនកាលយើងដាក់5ដុល្លារក្នុង Wing ទៅពេលខ្លះយើងត្រូវការដាក់កាតទូរស័ព្ទយើងមិនបាច់ទៅដល់ Wing មិនបាច់ទៅទិញកាតនេះទេយើងដាក់លុយតាមម្ដងប៉ុន្តែពេលខ្លះយើងត្រូវទៅភ្នាក់ងារ Wing ដើម្បីដាក់លុយបាទល្អនិយាយទៅល្អគឺមានអានឹងក៏បានឬក៏មាន App ទូ AC Ada ក៏បាន ABA ក៏បានអាស្រ័យបងប្អូនគ្នាបាទអរគុណច្រើនអញ្ចឹងសង្ឃឹមថាបងប្អូនគ្នានឹងទទួលបាន Subscribe ពីម្ចាស់ Channel ផ្ទាល់ទាំងអស់តែម្ដងហើយគ្រប់គ្រងទាំងអស់គ្នាក្នុងការសង Subscribe គ្នាទៅវិញទៅមកមើលពី3នាទីទៅ5នាទីចាំ Like Comment ហើយចាំ Subscribe បងប្អូនណាកុំឲ្យ Subscribe បងប្អូនគ្នាខ្លាយជា Sub Spam Subscribe Spam គឺ Sub មិនជាប់បាទបច្ចុប្បន្នគឺ YouTube Update ច្រើនអញ្ចឹងព្យាយាមមើលឲ្យបានទៀងទាត់ហើយមើលឲ្យបានគ្រប់ជ្រុងជ្រោយបងប្អូនណាមើលឲ្យត្រូវ Comment ឲ្យត្រូវជាមួយនឹងវីដេអូបាទអរគុណBye-bye.